មេងកំព្រាមានបរោះពោះម៉ាយម្នាក់ប្រកបរបរជ្រលក់អំបោះបរោះនោះរស់នៅជាមួយកូនប្រុសម្នាក់និងក្មួយកំព្រាម្នាក់កូនប្រុសរបស់គាត់ឈ្មោះនិនហើយក្មួយប្រុសឈ្មោះគំនិតរាល់ពេលបរោះនោះលេខានជ្រលក់អំបោះគាត់តែងហៅនិននិងគំនិតមកក្បែរដើម្បីជួយហិចនេះហិចនោះឲ្យគាត់ជារឿយនិនតែងតែដោះសារថារវើរៀនសូត្រឬធ្វើនេះធ្វើនោះជានិច្ចប៉ុន្តែគេបែរជាទៅដើរលេងជាមួយមិត្តភក្តិទៅវិញឪពុកនិនឮថាកូនជាប់រវល់ក៏មិនសូវហៅរកទេឯគំនិតវិញឆ្លៀតពេលទំនេរពីការសិក្សាគេតែងតែជួយឪពុកមីឲ្យបានយល់ច្បាស់ពីរូបមន្តក្នុងការលាខណ្ឌរបៀបជ្រលក់អំបោះថ្ងៃមួយបរោះនោះមានជំងឺធ្ងន់ហើយក៏លាចាក់ចោលក្មេងទាំងពីរនេះឲ្យនៅកំព្រាបដោយបន្សល់ទុកប្រាក់កាសតែបន្តិចបន្តួចប៉ុណ្ណោះគំនិតប្រាប់និនថាយើងមានប្រាក់សល់តិចតួចណាស់យើងគួរជ្រលក់របរអំបោះនេះបន្តទៅមុខទៀតទើបអាចចិញ្ចឹមជីវិតពួកយើងទាំងពីរនាក់បាននិនប្រកែកថាមិនធ្វើមិនកាត់ទេព្រោះគេមិនចេះសោះពេលនោះគំនិតប្រាប់និនថាខ្លួនគេចេះចាំនឹងអាចធ្វើកិច្ចការទាំងអស់នេះបានគ្រាន់តែមិនទាន់ប្រសពប៉ុណ្ណោះនិនក៏យល់ព្រមប្រឹងប្រែងធ្វើការងារនោះតាំងពីពេលនោះមករហូតមកដល់បានស្រេច